ទីភ្នាក់ងារសារព័ត៌មាន Reuters បានឲ្យដឹងថាកំឡុងចូលរួមកិច្ចប្រជុំ G20 នៅប្រទេសប្រេស៊ីលប្រធានាធិបតីប៉ារ៉ាហ្គាយលោកសាន់ទីអាហ្គោផេណាត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យភ្លាមៗដោយសារមានបញ្ហាសុខភាពប្រធានាធិបតីប៉ារ៉ាហ្គាយលោកសាន់ទីអាហ្គោផេណាត្រូវបានបញ្ជូនទៅមន្ទីរពេទ្យភ្លាមៗកាលពីថ្ងៃច័ន្ទទី18ខែវិច្ឆិកាខណៈកំពុងចូលរួមកិច្ចប្រជុំកម្ពុជា G20 នៅក្នុងទីក្រុង Rio de Janeiro នៃប្រទេសប្រេស៊ីលនេះបើយោងតាមការិយាល័យរបស់លោកផេណាដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ការិយាល័យប្រធានាធិបតីប៉ារ៉ាហ្គាយបានឲ្យដឹងទៀតថាលោកផេណាកំពុងសម្រាប់ព្យាបាលនៅឯមន្ទីរពេទ្យសាម៉ារីថាណូនៅក្នុងទីក្រុង Rio de Janeiro ដោយសារមានបញ្ហាសុខភាពបន្តិចបន្តួចនៅក្នុងសេចក្តីថ្លែងការណ៍ដាច់ដោយឡែកមួយបង្ហោះលើបណ្ដាញទំនាក់ទំនងសង្គមអនុប្រធានាធិបតីប៉ារ៉ាហ្គាយលោកផេត្រូអាលីណាបាននិយាយថារូបលោកក៏បាននិយាយទូរស័ព្ទជាមួយលោកផេណាផងដែរបើតាមលោកអាលេណាលោកផេណាឥឡូវមិនមានបញ្ហាសុខភាពអ្វីធ្ងន់ធ្ងរនោះទេនឹងកំពុងរង់ចាំលទ្ធផលធ្វើតេស្តសុខភាពរីឯមន្ទីរពេទ្យវិញមិនបានធ្វើអត្ថាធិប្បាយអ្វីឡើយចំពោះការសាកសួរពី Reuters លោកសាន់ទីអាហ្គោផេណាមានអាយុ46ឆ្នាំគឺជាអ្នកជំនាញសេដ្ឋកិច្ចមួយរូបហើយលោកបានឡើងកាន់តំណែងជាប្រធានាធិបតីប៉ារ៉ាហ្គាយកាលពីខែសីហាឆ្នាំមុនក្នុងឱកាសបុណ្យអុំទូកទិញផ្ទះនៅបុរីមេកុងឡែនទទួលបានកំពូលរថយន្តទំនើបចិត្តធួយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗការបញ្ចុះតម្លៃរហូតដល់ 50,000 ដុល្លារនិងការបន្ថែមជូនម៉ាស៊ីនត្រជាក់ជាច្រើនទៀតសម្រាប់ខែវិច្ឆិកានេះ